អើចេញតាមវីដេអូខ្ញុំអូព្រះអើយមកចេញចូលចូលណាអើយរត់ទៅកាត់ទៅដល់មកនេះមកនេះមកសោយោនបានទីម៉ាក់ខ្ញុំមានតែខ្លាចខ្ញុំខ្លាចគេហៅនោឆាយអាដល់ចាអត់ព្រោះមកណោះញ៉ាំមកណោះសាច់មានទេអាមានសាច់ស៊ីអានេះអត់ទេសាច់បិបអីនោះលោក1500នៅកន្លែងនឹងរ៉ាស់ចាស់អ៊ីរុញតើអ៊ីនេះមកលោក1500អាពួកឯងលោក1000អានេះអត់សាច់
អូឡាទៀតហើយឡាឡាទៀតហើយអើយអានយើងអានយើងអូស្វាងខាញ់ហូរនេះគុកថាថាគូម៉ាយើងថាបើ3 4ខែមួយធ្វើអត់ថា500ឡើងថា4បានតែបាច់ចាំដល់ចន្លងហើយទៅដល់ដាក់ឈ្មោះឡើងទៅយកមកអាឡាបាត់ចៃទៀតណាឡាជាងត្រឡប់ត្រឡយអញលុយស៊ីហ្នឹងអត់ត្រីណាធ្វើការសងទៅព្រូឡានក៏បានជាងយឡាត់ទៅដល់ភ្លើងដល់ធ្វើសិនទៅបាត់ឡានដល់ឡានបាត់ចាយទៅមកយ៉ាលោកកោចាំនេះហើយ
cần bánh bằng ngoài na các bạn này.